以後跳不出籠路，人生誰可以冷靜破解每場夢？神態、行為與眼神，心理已流露，重組還原一切變結種。濃霧裏、囚牢裏，如何去閃亮亦殘酷？沉迷後、沉淪後，靈魂是越來越沉重。但背後有誰能當承受無盡的痛？哪裏是退路？無法自我操控。លោកវិនដុកទ័រចុងយ៉ាងម៉េចហើយមានតម្រុយទេមិនទាន់មានទេតែពួកយើងរកឃើញសញ្ញានៃការលួចនៅកន្លែងកាត់ហេតុហើយលុយសុទ្ធលើខ្លួនអេឡែននិងលុយសុទ្ធនៅក្នុងម៉ាស៊ីនគិតលុយសុទ្ធតែបាត់ទាំងអស់ពួកយើងសង្ស័យថាប្លន់សម្លាប់មិនអាចទេច្បាស់ជាវាងចុងសៀននិងវាងហាយឆឹងសម្លាប់អេឡែនជាមួយគ្នាហើយដុកទ័រវាងពាក់ព័ន្ធនឹងគេមិនដែលស្គាល់អេឡែនទេអេឡែនជាអ្នកជំងឺគេមួយរយៈមុនបានឲ្យគេព្យាបាលឲ្យខ្ញុំក៏ជាអ្នកជំងឺគេដែរហេតុអីក៏គេចង់សម្លាប់អេឡែនខ្ញុំស៊ើបពីវាងហាយឆឹងរហូតមកខ្ញុំឃើញទំនាក់ទំនងគេនឹងវាងចុងសៀនមិនធម្មតាទេគួរតែស្គាល់គ្នាយូរហើយដូច្នេះខ្ញុំក៏ស៊ើបបន្តទៀតហើយពេលនោះអេឡែនក៏ឲ្យដុកទ័រវាងព្យាបាលឲ្យល្មមដូច្នេះពួកយើងស៊ើបពីដុកទ័រវាងជាមួយគ្នាទៅលោកឲ្យអេឡែនធ្វើជាជនបង្កប់ឲ្យលោកពួកខ្ញុំស៊ើបដឹងថាវាងចុងសៀននិងវាងហាយចុងជាបងប្អូននឹងគ្នាវាងហាយឆឹងមានបងប្រុសម្នាក់ពេលអាយុ10ឆ្នាំគេក៏ចាកចេញពីផ្ទះទៅនៅអាមេរិកគឺវាងចុងសៀននៅពេលនេះខ្ញុំស៊ើបដឹងថាសមាជិកវាងចុងសៀននេះគឺខ្លាំងទេលោកដឹងទេថាមុនពេលអេឡែនស្លាប់គេបានដាក់អេបលុយស្ដាប់មួយនៅក្នុងទូរស័ព្ទវាងចុងសៀនពួកយើងលួចស្ដាប់ឮវាងហាយឆឹងនិយាយទូរស័ព្ទនឹងគេវាងចុងសៀននៅថាសង្ស័យអេឡែនកំពុងស៊ើបគេហើយវាងហាយឆឹងក៏ត្រូវទប់ទល់នឹងអេឡែនទៀតលោកដឹងថាលោកកំពុងនិយាយទេស្ដាប់ខ្ញុំសិនទៅបើលោកនិយាយទៀតខ្ញុំនឹងចាប់ខ្លួនលោកវិនលោកដឹងថាលោកធ្វើខុសច្បាប់ទេខ្ញុំដឹងថាការស្លាប់អេឡែនវាយប្រហារលោកខ្លាំងលោកចង់រកឃាតករពិតឲ្យឃើញតែរឿងនេះទោះឲ្យខាងប៉ូលីសជាអ្នកធ្វើទៅបានទេខ្ញុំខ្លាចតែលោកស៊ើបបន្តទៀតមានបញ្ហាអេឡែនក៏ជាមិត្តភក្តិខ្ញុំដែរខ្ញុំច្បាស់ជាស៊ើបរឿងនេះឲ្យបានល្អជឿខ្ញុំទៅបានទេមិនកន្លងមកដល់លឿនម្ល៉េះមានរឿងអីអាហារស្លាប់ហើយមិនក៏ទៅជិញ្ចឹងខាងប៉ូលីសកំពុងស៊ើបពេលនេះសង្ស័យថាប្លន់សម្លាប់ប៉ុន្តែធីវ៉ៃមានគំនិតផ្សេងគេថាម៉េចទៅគេថាអាហារគឺបងនឹងវាងឲ្យឆាំងធ្វើឲ្យស្លាប់គេណាថាពួកបងជាបងប្អូនគ្នាទៀតមែនហើយវាងហើយឈឹងជាពុនស្រីបងចុះហេតុអីបងមិនប្រាប់ខ្ញុំបងដឹងហើយថាធីវ៉ៃសង្ស័យថាគេសម្លាប់មនុស្សបងដឹងដូច្នេះបងគូព្រមដែនជាមួយគេមករហូតបងដឹងច្បាស់ថាពុនស្រីបងជាមនុស្សបែបណាអញ្ចឹងបានន័យថាបងក៏យល់ថាគេមានបញ្ហាដែរតើហើយឆឹងសម្លាប់អាហារមែនទេគេធ្វើឲ្យខ្លះបងមិនដឹងទេបងក៏មិនអាចនិយាយដើមគេពីក្រោយខ្នងដែរបងគ្រាន់តែដឹងថាគេមានបញ្ហាចរិតតាំងពីក្មេងធ្ងន់ធ្ងរមកដូច្នេះក្រៅពីបងបែកជាមួយគេបងមិនពាក់ព័ន្ធជាមួយគេទេបើសិនជាអញ្ចឹងហេតុអីប្រើប្រាស់សមាជិកភាពអ្នកដទៃទៅវិញធីវ៉ៃស៊ើបពីអ្នកផ្ទះរបស់ហើយឆឹងរហូតមកតែស៊ើបមិនដឹងពីបងសោះវាងចុងសៀនតើបងជាអ្នកណាទៅវាងចុងសៀនពិតជាស្លាប់មែនតំណែងបងនឹងប៉ាគឺចាប់ជើងណាស់បងទៅអាមេរិកការពិតគឺលាក់បាំងនឹងអ្នកផ្ទះដើម្បីចាក់ចែងទៅពេលនោះបងប្រើទៅទៅការសិក្សាដើម្បីរស់នៅនិងធ្វើការខុសច្បាប់នៅហាងប៉ោគងនៅក្នុងនោះបងស្គាល់ឪពុកកូនចៅចិន2នាក់គឺវាងចុងសៀននិងប៉ាគេល្អដាក់បងណាស់គេមើលថែបងនិងឲ្យបងរស់នៅផ្ទះគេទៀត
តុអីបងប្រើសមាសភាពរបស់គេ បងមិនអាចគិតចង់ធ្វើអញ្ចឹងទេព្រោះពួកគេដូចជាអ្នកផ្ទះបងយ៉ាងអញ្ចឹងក៏ល្អចំពោះបងជាងប៉ាបងទៀតតែមនុស្សស្មាត់ថៃមានខ្ចប់ជុះខ្លាំងបកកន្លែងអ្នកពួកជើងនៅឯវាងចង់សិនពិតជាស្លាប់មែននៅសល់តែប៉ាគេម្នាក់ទេហើយគាត់មានជំងឺវង្វេងទៀត ដូច្នេះបងមិនចង់បោះបង់ឲ្យគាត់នៅម្នាក់ឯងក៏ប្រើសមាសភាពវាងចុងសៀនបន្តនៅក្បែរគាត់ដែរ បងទុកប៉ាបងចង់សិនដូចជាប៉ាខ្លួនឯងអញ្ចឹងមិនអាចបោះបង់គាត់បាននោះទេមិនអាចឲ្យគាត់គ្មានអ្នកមើលថែគ្មានអ្នកពីពឹងឡើយដូច្នេះបងក៏ប្រើសមាសភាពវាងចុងសៀននាំគាត់ទៅរកផ្សេងដើម្បីរស់នៅសាជាថ្មីការពិតពេលដែលមកដល់ហុងកុងបងគិតមករហូតថាគូប្រាប់អូនបែបណាស្រាប់តែអេឡែនកើតរឿងភ្លាមហើយអូនក៏មានផ្ទៃពោះថែមទៀតអូនអាចរំសាយមង្គលការបាន ខ្ញុំមិនរំសាយមង្គលការទេវាងចុងសៀនគ្រាន់តែជាឈ្មោះមួយប៉ុណ្ណោះខ្ញុំដឹងច្បាស់ថាអ្នកដែលខ្ញុំស្រឡាញ់គឺបង ខ្ញុំសើបហើយប្រហែលជាមួយខែមុនចឹងគូហៅបានចាប់ផ្ដើមទៅព្យាបាលជាមួយវាងចុងសៀនក្នុងពេលនោះជួបគ្នា6ដងហើយសិតតែជួបគ្នានៅកន្លែងវាងចុងសៀនហើយពួកគេក៏គ្មានគំនុំផ្ទាល់ខ្លួនអ្វីដែរគួរតែជាពេទ្យនិងអ្នកជំងឺធម្មតា មើលទៅលើកនេះដុកទ័រចង់ពិតជាគិតច្រើនពេកហើយ តម្រុយអីក៏ត្រូវចាប់អារម្មណ៍ដែររបាយការណ៍សាកសពរបស់គេចេញមកហើយនៅ ចេញហើយតាមរបាយការណ៍ពិនិត្យចឹងគួរហាងត្រូវរបស់ស្រួចចាស់បណ្ដាលឲ្យហូរឈាមច្រើនទើបស្លាប់អាវុធសម្រាប់គេគឺដបស្រាដែលរកឃើញនៅកន្លែងកាត់ហេតុហើយនៅក្នុងឈាមគេរកឃើញជាថ្នាំងងុយដេកទៀតផងប្រហែលផឹកមុនពេលកើតរឿងកន្លះម៉ោង ដឹកទៅចង់ថាពីមុនចឹងគូហៅមានបញ្ហាផ្នែកអារម្មណ៍តែទោះបីជាផឹកថ្នាំក៏មិនគួរផឹកនៅក្នុងពេលធ្វើការក្នុងបាតដែរផ្នែកកសលវិច័យមានរកឃើញអីទេ ដបស្រាដែលជាអាវុធនោះគ្មានកញ្ចៅដៃទេគួរតែឃាតករជួយសមាជចេញអាចដបបែកមកខាងទៀតរកឃើញជាចៅដៃប៉ុន្តែគ្មានកំណត់ត្រានោះទេណា ក្រែងលើកមុនមានអាយាមនៅបាឲ្យចម្លើយហើយគេថាពេលបិទទ្វារមានស្រីម្នាក់មិនទាន់ទៅ ចឹងគួរហៅបានឲ្យអ្នកជួយមើលទៅមុនប្រាប់ថាគេអ្នកបិទទ្វារ បានន័យថាស្រីម្នាក់នេះអាចរកឃើញដំណើរការនៃការប្លន់សម្លាប់ ប៉ុន្តែពេលនោះគឺងងឹតស្រីម្នាក់នោះក៏មិនមែនជាភ្ញៀវប្រចាំអ្នកយាមថាគ្រាន់តែឃើញគេពាក់មួកហើយមិនដែលស្គាល់មុខគេទេខ្ញុំបានទៅសួរហាងនៅក្បែរនោះហើយសុទ្ធតែមិនដែលឃើញស្រីម្នាក់នោះទេ ខ្ញុំបានយកឃ្លីបកាមេរ៉ាពីសន្តិសុខនៅអគារនោះហើយក្នុងអំឡុងពេលនោះគឺមានស្រីម្នាក់ពាក់មួកចេញចូលតែមើលមិនឃើញមុខគេទេចុះក្នុងបារមានកាមេរ៉ាសុវត្ថិភាពដែរទេកាមេរ៉ាបានខូចមុនពេលបិទហាងកន្លះម៉ោងតែរូបភាពចុងក្រោយបានឃើញស្មោលមនុស្សម្នាក់ដើរចូលទៅក្នុងបារដឹងថាមិនបានជាខូចទេហើយជួសជុលហើយនៅពេលណាទិដ្ឋភាពមកធម្មតាវិញនៅ40នាទីក្រោយតែថតបានតែនៅកន្លែងកើតហេតុទេហេតុអីបានជាកាមេរ៉ាខូចដល់ពេលនេះហើយនៅមិនទាន់ស៊ើបដឹងទៀត កាមេរ៉ាស្រាប់តែខូចពេលមានអ្នកដើរចូលទៅក្នុងបារដល់ពេលកើតរឿងរួចក៏ទៅជាធម្មតាវិញមិនក៏ចៃដន្យម្លេះ លោកវិនលោកសង្ស័យថាមានអ្នកធ្វើឲ្យកាមេរ៉ាខូចទេ បើសិនជាអញ្ចឹងមែនមិនមែនជាការប្លន់សម្លាប់ទេវាជាការសម្លាប់ដោយមានផែនការមកគ្រប់គ្នាផឹកអីក៏ចង់រំលឹករឿងចាស់ខ្លះដែរមកជួយមួយ ខ្ញុំចង់ឲ្យទីនេះបន្តការស៊ើបទៀតខ្ញុំចង់រក្សាបំណងរបស់គេតទៅទៀត លោកចង់រៀនតាមអាហារឈប់ធ្វើបែបចិត្តសាស្ត្របាក់បាវិញទេវាក៏ជាជំរើសល្អដែរ តែចំណុចល្អគេច្រើនណាស់មិននឹងអាចរៀនបានអស់ទៅ ខ្ញុំឮប៉ាខ្ញុំថាពេលអេឡែននៅរស់បានទិញធានារ៉ាប់រងមួយអ្នកបានផលគឺអ្នកថែទាំអ្នកជំងឺបាក់ទឹកចិត្តគេចង់បរិច្ចាគលុយធានារ៉ាប់រងទាំងមូលឲ្យទៅអ្នកជំងឺបាក់ទឹកចិត្តអេឡែនពិតជាចិត្តល្អពិតមែន ស្ដាយណាស់ពិភពលោកនេះបាត់បង់មនុស្សល្អម្នាក់ទៀតហើយឯឃាតករពិតបែរជានៅក្រៅសំណាញ់ច្បាប់ទៅវិញ ទុកចិត្តចុះខ្ញុំចិត្តចាប់ជនល្មើសពិតបានហើយ មានតម្រុយអីហ៎ ខ្ញុំឆែកមើលកាមេរ៉ានៅក្នុងបារហើយថ្ងៃកើតហេតុមុនពេលបិទទ្វារកន្លះម៉ោងទិដ្ឋភាពកាមេរ៉ាបានខូចហើយពេលនោះក៏មានអ្នកដើរចូលមកក្នុងបារល្មមពេលដែលកើតរឿងរួចកាមេរ៉ាក៏មកប្រក់ក្តីវិញ បានន័យថាមានអ្នកមកដើម្បីចាត់ការគេមានចេតនាធ្វើឲ្យកាមេរ៉ាខូច មែនហើយម្យ៉ាងបច្ចេកទេសគេល្អណាស់សមត្ថភាពដូចអដេទើបអាចធ្វើបាន អត់ទេគឺងាយស្រួលណាស់កាមេរ៉ានៅទីនេះគឺភ្ជាប់ជាមួយនឹង Wi-Fi
ឲ្យតែធ្វើឲ្យ Wi-Fi មិនដំណើរការទិដ្ឋភាពក្នុងកាមេរ៉ាសុវត្ថិភាពក៏មិនអាចថតជាប់ដែរ ឯងនិយាយស្រួលណាស់ ពិតជាងាយស្រួលមែនទិញឧបករណ៍រំខាន Wi-Fi មួយទៅគឺបានហើយមានលោកគ្រប់ទីកន្លែងហ្នឹងសូម្បីតែ Zoe ស្អីនោះក៏ទិញវាយកមកដាក់នៅក្រុមហ៊ុនធ្វើឲ្យរំខានដល់ Wi-Fi Zoe ឬមួយគេជួយទប់ទល់នឹងអេឡែនឲ្យវាងហាឆឹង តាំងទៀតហើយមិនក៏លោកចេះតែអូសហាយខ្ញុំមកទម្លាក់ទឹកអញ្ចឹង សួរវាងហាឆឹងទៅថ្ងៃកើតហេតុគេនៅណា ម៉ៃសួរទេខ្ញុំដឹងគេបានទៅមកកែទៅជួបកម្មវិធីថតកុនគេមិនអាចនៅបានសម្លាប់មនុស្សទេ គេសម្លាប់មនុស្សមិនបាច់ចាត់ការខ្លួនឯងទេ មិនក៏ចេះតែថាគេសម្លាប់មនុស្សអញ្ចឹងលោកគួរតែទៅពេទ្យទៅ ឈប់លោឡាទៅខាងប៉ូលីសកំពុងស៊ើបពីគ្រប់ផ្នែកទាំងអស់ចាំដំណឹងពីខ្ញុំទៅខ្ញុំដឹងថាលោកចង់រកឃាតករសម្រាប់អេឡែនឲ្យឃើញខ្ញុំក៏ដូចគ្នាពីថ្ងៃក្រោយខ្ញុំនឹងណាត់អាហ្វុកទៅចង្អុលមនុស្សសង្ឃឹមថាគេនឹងស្គាល់ស្រីនៅក្នុងបារនោះចុះដល់ពេលនោះយើងប្រកាសជាដឹងច្បាស់ សួស្តីខ្ញុំគឺអាម៉ូននេះគឺលោកវិន សួស្តីខ្ញុំយកឯកសារនិងកំណត់ត្រាក្នុងរឿងក្តីលើកមុនមក បាន លើកដំបូងពេលដែលទទួលបានរឿងក្តីនេះខ្ញុំក៏ទៅបើកសំណុំរឿងព្រោះអំពើហិង្សាពេលនោះសង្ស័យថាលីជាសៀងវាយប្រពន្ធតែក្រោយការតាមដានឃើញរឿងដែលកើតឡើងក្នុងផ្ទះពួកគេមិនមែនគ្រាន់តែអំពើហិង្សាធម្មតាព្រោះពីដំបូងខ្ញុំគ្រាន់តែស្មានធម្មតាគឺប្តីវាយប្រពន្ធតែក្រោយមកឃើញថាកូនស្រីគេសូអ៊ីក៏មានការធ្វើប្រទេសផ្ដាស់លើម៉ាក់គេដែរខ្ញុំចាំថាការទៅសម្ភាសនៅថ្ងៃនោះ ផឹកទឹកទៅតាមពិតផ្ទះខ្ញុំសាមញ្ញណាស់គ្មានអ្វីល្អមើលទេ ខ្ញុំគ្រាន់តែមកមើលថាពួកនាងមានត្រូវការជំនួយអីឬអត់មិនបាច់ភ័យទេពួកនាងហូបបាយហើយនៅ ហូបរួចហើយឃ្លានទេម៉ាក់ទៅធ្វើអ្វីឲ្យឯងហូបបន្តិច មិនបាច់ធ្វើទេ គេប្រហែលជាចង់ចាំប៉ាគេមកវិញហូបជាមួយគ្នាហើយ គ្រូស្រាប់ក៏ខ្ញុំមិនហត់ជាមួយគាត់ដែរ គេតែងតែធ្វើចរិតជានាងធំចឹងឯងមិនអីទេមិនអីទេ ពេលដែលរំលឹកដល់ប៉ាគេនោះគេក៏ខឹងសម្បានណាស់ខ្ញុំធ្លាប់សង្ស័យថាគេមានត្រូវប៉ាគេរំលោភឬអត់ ឆ្នាំនោះលីជាសៀងជាប់គុកព្រោះតែរំលោភក្មេងស្រីមិនទាន់គ្រប់អាយុគេមិនអាចរំលោភទាំងកូនស្រីខ្លួនឯងទេដឹង ហេតុអីរឿងសំខាន់បែបនេះបែរជាគ្មាននៅក្នុងសំណុំរឿង ព្រោះគ្រប់យ៉ាងគ្រាន់តែជាការសង្ស័យរបស់ខ្ញុំធ្លាប់សុំការបញ្ជាក់ពីម៉ាក់សូអ៊ីដែរតែគេថាគ្មានរឿងបែបនេះកើតឡើងទេក្រោយមកខ្ញុំក៏ធ្លាប់សាកសួរសូអ៊ីដែរសាឡាថាឯងមិនទៅរៀនទេនៅក្នុងផ្ទះមានរឿងអីដែលមិនសប្បាយចិត្តកើតឡើងទេបើមានអីមិនសប្បាយចិត្តអាចប្រាប់ខ្ញុំបាន ប្រាប់នាងនេះ ព្រោះពួកយើងគ្រប់គ្នាសុទ្ធតែចង់ជួយឯងតែចុងក្រោយខ្ញុំនៅតែរកមិនបានផុតតាំងបញ្ជាក់ពីការសង្ស័យរបស់ខ្ញុំដូច្នេះការសម្ភាសលើកនោះខ្ញុំមានតែឲ្យខិតតបានបង្រៀនពីផ្លូវចិត្តទៅនាងតែប៉ុណ្ណោះ បង្រៀនពីផ្លូវចិត្តដែរ ព្រោះពេលនោះកន្លែងពួកខ្ញុំបានចេញអ្នកចិត្តសាស្ត្រម្នាក់មកបញ្យល់ពីរបៀបព្យាបាលរបួសផ្លូវចិត្តខ្ញុំចាំថាពេលនោះនាងក៏បានទៅស្ដាប់ដែរខ្ញុំនៅថាពេលដែលនាងស្ដាប់រួចចង់ទៅនិយាយជាមួយនាងតែពេលដែលបញ្ចប់ក៏បាត់ខ្លួននាងទៅ ចាក្រោយមកទៀតមិនបានតាមរឿងនេះទេ តាមពិតខ្ញុំចង់តាមដានរហូតមកតែនៅពេលនោះមានរឿងសំខាន់មួយទៀតត្រូវតាមដានខ្ញុំតាមដានអស់ជាងកន្លះឆ្នាំក្រោយមកខ្ញុំក៏សួររឿងសូអ៊ីពីគេទើបដឹងថាតាមពិតប៉ាគេត្រូវសម្លាប់ហើយបន្ទាប់មកផ្ទះគេដូចជាគ្មានរឿងអំពើហិង្សាអីកើតឡើងទៀតទេខ្ញុំក៏លែងតាមទៀតទៅ មិនឌីរកខ្ញុំមិនកាអីហ៎ចូលមក បានខ្ញុំមករំលឹកលោកកុំភ្លេចចូលរួមមង្គលការខ្ញុំនិងអេដមុន នាងពិតជាគិតបានច្បាស់ហើយហ៎ ខ្ញុំដឹងថាពេលនេះមិនមែនជាពេលល្អរៀបមង្គលការទេតែតន់ពួកខ្ញុំមិនទាន់ធំខ្ញុំចង់រៀបការជាមួយគេឲ្យរួចខ្ញុំដឹងថាលោកប្រឆាំងនឹងការរៀបការរបស់ខ្ញុំនិងអេដមុនតែពួកយើងជាមិត្តភក្តិនឹងគ្នាជាង10ឆ្នាំហើយគ្មានហេតុផលអីមិនហៅលោកទេត្បិតតែជាពិធីមង្គលការតែមានតែមិត្តភក្តិតែប្រហែលអ្នកទេ ទាំងនេះជាប្រវត្តិវាងចុងសៀនឬចាងជាជាងម្នាក់នេះដើមឡើយខ្ញុំគិតថារកឲ្យបានច្រើនសិនចាំឲ្យនាងមើលចុះចាងជាជាងនឹងវាងហាយឆឹងជាបងប្អូននឹងគ្នាខ្ញុំមានផតាំង ឈប់និយាយទៅស្អីក៏ខ្ញុំដឹងដែរ
ស្អីក៏នាងដឹងដែរ ឈ្មោះដើមអេដមុនគឺចាងជាជីងជាបងប្រុសវ៉ាងហៃឆឹងវ៉ាងចុងសៀនជាសមាជិកភាពថ្មីក្រោយទៅដល់អាមេរិក ដឹងថាគេកុហកហើយនៅរៀបការនឹងគេទៀតហ៎ព្រោះតែមានផ្ទៃពោះហ៎មិនឌីនេះជាសម័យអីទៅហើយអ្នកមានកូនអត់ប្តីច្រើនណាស់នាងមិនបាច់តាមគេទេមានឪបែបនេះអាចប៉ះពាល់ដល់កូនណា ធីវ៉ៃខ្ញុំដឹងថាលោកដើម្បីអាយស៊ីលះបង់ពេលវេលានិងចិត្តគំនិតច្រើនខ្ញុំសង្ឃឹមថាអ្វីដែលលោកជឿជាការពិតឯលោកវិញសង្ឃឹមថាអេដមុនជាមេខ្លោង គេជាមេខ្លោងមែនរឿងអាក្រក់ដែលវ៉ាងហៃឆឹងធ្វើសិតតែមានចំណាយគេ ចុះលោកដឹងថាហេតុអីគេលាក់បាំងទំនាក់ទំនងរវាងគេនៅវ៉ាងហៃឆឹងទេព្រោះគេដឹងថាវ៉ាងហៃឆឹងមានបញ្ហាគេចង់កោដានកំណត់នឹងវ៉ាងហៃឆឹងចុះលោកដឹងទេថាហេតុអីគេប្រាសមាជិកភាពដែលមិនមែនជារបស់ខ្លួនឯងព្រោះគេទុកពុករបស់វ៉ាងចុងសៀនជាអ្នកមានគុណក្រោយវ៉ាងចុងសៀនស្លាប់គេមិនចង់ឲ្យមនុស្សចាស់នៅម្នាក់ឯងអ្វីដែលលោកដឹងគ្រាន់តែជាការពិតមួយផ្នែកប៉ុណ្ណោះគឺជាផ្នែកដែលលោកចង់ជឿ រឿងទាំងនេះគឺគេប្រាប់នាងហ៎ អ្នកណាប្រាប់មានពាក់ព័ន្ធអីទៅបើនិយាយចេញមកលោកជឿទេលោកបន្តជឿអ្វីដែលលោកជឿចោះហើយក៏បន្តទៅស៊ើបពីបិសាចដែលលោកនិយាយនោះទៀតទៅស៊ើបតាមស៊ើបតែខ្ញុំចង់រំលឹកលោកថាកុំធ្វើដោយគ្មានសតិឲ្យសោះនៅបានថ្ងៃនោះ ដុកទ័រយ៉ាងខ្ញុំចង់និយាយពីរឿងដុកទ័រចុង រឿងអី នាងក៏ដឹងថាគេកំពុងស៊ើបពីរឿងវ៉ាងហៃឆឹងដែរថ្មីនេះគេនៅស៊ើបពីគូដណ្ដឹងនាងទៀត គេប្រាប់ខ្ញុំដែរ តែទង្វើគេថ្មីនេះកាន់តែហួសហេតុនាងជាមិត្តភក្តិគេជួយមើលគេផងទៅកុំឲ្យគេធ្វើរឿងកាន់តែហួសហេតុជាងនេះអី បានន័យថាម៉េច គេដើម្បីរកតម្រុយបានតែអេបលួចស្ដាប់នៅក្នុងទូរស័ព្ទគូដណ្ដឹងនាងនិងមើលឯកសារនៅក្នុង WhatsApp របស់គេបើនៅតែអញ្ចឹងបន្តទៀតខ្ញុំមិនដឹងថាគេនៅអាចធ្វើរឿងអីទៀតទេមានឱកាសនាងបញ្យល់គេផងទៅកុំឲ្យគេលំខ្លួនកាន់តែជ្រៅ បានមិនថាដើម្បីខ្ញុំឬដើម្បីខ្លួនលោកទេថ្ងៃក្រោយឈប់ប្រឆាំងនឹងគេដោយវិធីនេះទៀតទៅ មិនឌីបើថ្ងៃក្រោយនាងយល់ថាមានអីមិនស្រួលនាងឆាប់ប្រាប់ខ្ញុំភ្លាមខ្ញុំចង់ឲ្យនាងដឹងថាខ្ញុំជាមិត្តល្អរបស់នាងជារៀងរហូត អរគុណហើយអញ្ចឹងខ្ញុំទៅហើយមិនរំខានលោកសម្រាប់ទេបាយបាយ សូមទោសទស្សនិកជនគ្រប់គ្នាដែលបានចូលរួមក្នុងការចាក់ផ្សាយរឿងទំនាក់ទំនងចម្លែកនៅមកៅលើកដំបូងហើយឆឹងត្រូវជំងឺវ័យប្រហារមិនអាចទៅបានចាំជួបគ្នាលើកក្រោយចាស់គ្រប់គ្នាកុំភ្លេចគាំទ្រកុនរបស់ខ្ញុំផង ដុកទ័រចង់មករកលោកវិនឯ ឯណាលោកវិនគេនៅណា គាត់កំពុងតែមើលទស្សនវិជ្ជាកាមេរ៉ានៅបារជាមួយអ្នកឈឹមចង់ដឹងថាចំណាំស្រីម្នាក់នោះបានឬអត់អញ្ចឹងលោកអង្គុយចាំសិនទៅ សូមទោសផងលោកខ្ញុំពិតជាមិនស្គាល់មែនតាមពិតមិនអីទេ អាហ្វម្នាក់នេះមិនទេ មិនមែនទេម្នាក់ស្រីនោះគឺសក់វែងលោកស្ងប់អារម្មណ៍សិនទៅអាចដេថាឲ្យថ្ងៃនោះវ៉ាងហៃឆឹងមិននៅហុងកុង អត់ ទេ ទេខ្ញុំឆៃរួចហើយគេមិនបានទៅកម្មវិធីទេអេជាម្នាក់នេះទេ អូគឺដូចជាម្នាក់នេះ សួស្តី សួស្តីកាហ្វេសូកូឡារបស់នាង អរគុណអដេមួយរយៈនេះលោកមិនអីទេ គ្មានអីទេមិនក៏សួរអញ្ចឹង ខ្ញុំឮថាមិត្តភក្តិរបស់ដុកទ័រចុងមានរឿងដុកទ័រចុងមិនអីទេ ហើយគេនៅតែនឹងជឿថានាងជាឃាតករតែមិនបាច់ខ្វល់ទេគ្មានអ្នកជឿគេឡើយពិតមែនណា ថ្មីនេះអ្នកនៅក្បែរខ្ញុំកើតរឿងម្នាក់ហើយម្នាក់ទៀតអញ្ចឹងបានជាគេសង្ស័យ ហេតុផលគេខុសទាំងអស់ហ្នឹងអ្នកនៅក្បែរនឹងគឺសុទ្ធតែកើតរឿងគូតែបារម្ភពីនាងឲ្យបានច្រើនទើបត្រូវខ្ញុំគិតថាគេគួរតែទៅពិតពិនិត្យ ទុកពេលឲ្យគេខ្លះទៅពេលប៉ូលីសរកឃើញឃាតករពិតហើយគេច្បាស់ជាលែងសង្ស័យខ្ញុំ តែការស៊ើបគ្មានការរីកចម្រើនទេ ពិតជាគ្មានតម្រុយអីមែនទេ ខ្ញុំឮអ្នកជិមនៅបាននោះនិយាយថាគឺមានស្រីម្នាក់អង្គុយនៅក្នុងបានមិនព្រមទៅទេលោកវិនថាស្រីម្នាក់នោះគឺពាក់ព័ន្ធនឹងរឿងក្តីប្រហែលថ្ងៃនេះនាំមនុស្សស្រីយកឲ្យគេចង្អុលមុខតែគេថាមិនមែននោះទេចម្លែកមែន លើកមុនខ្ញុំបានកក់ឧបករណ៍ខ្លះពេលនេះទៅយកសិន ហ
លោកវិនឡើងមកធ្វើអី លីវហ៊ុយអ៊ីននៅទេ សូអ៊ីទៅរកទាញយវ៉ាន់មិនទាន់មកវិញទេ លោកវិញពួកលោករកស៊ូអ៊ីមានការអី ពួកយើងសង្ស័យថាគេពាក់ព័ន្ធនឹងរឿងក្តីសម្លាប់មនុស្ស មួយណាមិនមែនរឿងរបស់អេឡែនទេដឹងអីគ្មានហេតុផលទេពួកគេមិនស្គាល់គ្នា ពួកលោកសង្ស័យថាស៊ូអ៊ីសម្លាប់មនុស្ស ពេលនេះពួកយើងនៅមិនទាន់អាចប្រាប់បានទេតោះគេនៅណា សូអ៊ីសម្រាប់អេឡែនណាមិនអាចទេដឹងចូលមក អេដមុន មែននេះ មិញខ្ញុំទៅទិញអីវ៉ាន់អានេះឲ្យបង មិនគេទិញកាដូឲ្យបងអញ្ចឹងទូរស័ព្ទឯងទូរស័ព្ទបងប្រាំមិនបានប្រហែលផងទិញឲ្យថ្មីឲ្យបងលឿនម្ល៉េះ អូខ្ញុំលើមិត្តភក្តិថាទូរស័ព្ទនេះស្រួលប្រើដូច្នេះក៏ទិញឲ្យបងមួយទៅ ពួកយើងជឿរៀបការហើយបងជាប្តីអូនហើយមានការអីប្រាប់បងចុះ ប្រាប់បងក៏បានតែបងត្រូវសន្យាថាកុំខឹងឲ្យសោះបងដឹងហើយធីវ៉ៃដើម្បី IC ទើបស៊ើបពីហើយឆឹងរហូតមកពេលគេដឹងថាបងនឹងហើយឆឹងជាបងប្អូនក៏ប្រើគ្រប់វិធីដាក់អេបលួចស្ដាប់នៅក្នុងទូរស័ព្ទដៃបងតែខ្ញុំប្រាប់គេរួចហើយថាថ្ងៃក្រោយឈប់ធ្វើអញ្ចឹងទៀតបងមិនខឹងទេឯង បងក៏ចង់ប្រាប់អូនដែរតែអូនមិនអាចខឹងបងទេការពិតបងដឹងថាទូរស័ព្ទមានបញ្ហាជួមកហើយមានម្ដងបានជួបអេឡែនគឺនៅភោជនីយដ្ឋាន ដឹកទៅវ៉ាវខ្ញុំប្រហែលមែនតាមពិតខ្ញុំយកច្រឡំទូរស័ព្ទលោកនិងទូរស័ព្ទខ្ញុំដូចគ្នាខ្ញុំសងលោកវិញ ដូចគ្នាអញ្ចឹងទើបបានជាលោកច្រឡំហូបអីសិនទៅ បានអ្នកបម្រើរំខានតិច ចុះហេតុអីបងមិននិយាយអី ដុកទ័រចុងហើយនឹងអេឡែនសុទ្ធតែជាមិត្តភក្តិអូនតាំងពី IC ស្លាប់ទៅដុកទ័រចុងស្វែងរកការពិតមករហូតអារម្មណ៍គេបែបណានោះគឺបងអាចជល់បាន ទោះបីជាអញ្ចឹងក៏គេមិនគួរធ្វើអញ្ចឹងដែរ បើគេមិនជឿបងហើយទោះបីជាបកស្រាយបែបណាក៏គេមិនព្រមស្ដាប់ដែរក្នុងទូរស័ព្ទដៃបងគ្មានអ្វីលាក់បាំងទេអញ្ចឹងបងក៏ឲ្យគេលួចស្ដាប់ទៅសង្ឃឹមថានឹងធ្វើឲ្យគេអស់សង្ស័យ សុំទោសខ្ញុំជឿថាធីវ៉ៃនឹងឆាប់ផ្លាស់ប្ដូរគំនិតវិញហើយនឹងយល់ថាបងជាមនុស្សល្អ ល្ងងមែនមិនក៏សុំទោសអញ្ចឹងមិនពាក់ព័ន្ធនឹងអូនទេដុកទ័រចុងគឺជាមនុស្សវាងវៃម្នាក់បងជឿថាគេនឹងឆាប់ស៊ើបដឹងការពិត ចុះទូរស័ព្ទគិតយ៉ាងម៉េច បើអូនបានប្រាប់ច្បាស់លាស់ហើយនោះហើយអូនទិញអាថ្មីឲ្យបងទៀតបងមានតែប្រាក់ថ្មីហើយ អត់ត្រូវហើយពួកជើងត្រូវបីទៅ តែខ្ញុំទៅបន្ទប់ទឹកសិន បាន ប៉ូលីសតែក្រុមហ៊ុនរកខ្ញុំពួកគេសង្ស័យថាខ្ញុំសម្លាប់មនុស្សហើយធ្វើយ៉ាងម៉េចទៅ បងឲ្យស៊ូអ៊ីទៅសម្លាប់អេឡែននេះលើកមុនខ្ញុំចង់ទប់ទល់នឹងអេឡែនបងប្រាប់ខ្ញុំកុំឲ្យឆេវឆាយតែមិនក៏បងឲ្យស៊ូអ៊ីទៅសម្លាប់គេអញ្ចឹងហើយនៅមិនប្រាប់ខ្ញុំមួយម៉ាត់ទៀត បើឯងដឹងរឿងនេះមុនថ្ងៃនេះពេលដែលប៉ូលីសទៅក្រុមហ៊ុនចាប់សូហ្វីប្រតិកម្មឯងមិនអាចពិតអញ្ចឹងទេបងគិតថាឯងគួរតែជឿឲ្យឆ្ងាយពីរឿងនេះព្រោះថានៅពេលនេះមានអ្នកចាប់រំលើឯងច្រើនណាស់ម្យ៉ាងចុងថៃច័ន្ទគេបានខ្លំមើលឯងគ្រប់ពេលដូច្នេះហើយទើបបានជាបងឲ្យសូហ្វីទៅដើម្បីឲ្យគេទៅសម្លាប់អាឡែន ចុះពេលនេះធ្វើយ៉ាងម៉េច ឯងកុំបារម្ភអីរឿងទាំងមូលមិនពាក់ព័ន្ធនឹងឯងទេ តែខ្ញុំបារម្ភពីបង ឯងខ្លាចពួកគេដឹងថាបងជាអ្នកបញ្ជូសូអ៊ី ធម្មតាអារម្មណ៍គេមិននឹងណូទេខ្ញុំខ្លាចថាគេ កុំខ្លាចអីឯងគ្រាន់តែចាំថារឿងនេះមិនពាក់ព័ន្ធនឹងឯងទៅបានហើយសូអ៊ីមិនជាបញ្ហាទេ មែនហើយឲ្យតែរឿងដែលបងប្រុសចាត់ចែងច្បាស់ជាគ្មានការឆ្លោះឆ្លង ខែក្រោយបងរៀបការជាមួយនឹងមែនឌីប្រហែលថ្ងៃទៀតបងនឹងនាំគេទៅហូបអីជាមួយនឹងឯង
ពួកយើងចិត្តខ្លាចទៅជាគ្រូសាស្ត្រតែមួយហើយ ក្រែងគេជាកូនអុកដែលបងដាក់នៅក្បែរខ្លួនចុងថៃយាននេះបងពិតជាចង់រៀបការនឹងគេមែនទេ រៀបការឬអត់មិនសំខាន់ទេឲ្យតែទៅដល់គោលដៅរបស់បងគេចង់បានអីបងនឹងឲ្យគេ ស្រីម្នាក់នេះក្រៅពីទុកនៅក្បែរខ្លួនចុងថៃយានដើម្បីបានដំណឹងនៅមានតម្លៃអីទៀត ចង់បណ្ដោះមនុស្សមួយក្រុមដែលមានគុណភាពគឺដូចឯងឲ្យបងអញ្ចឹង គេអន់ជាងពួកយើងឆ្ងាញ់ណាស់ ពេលដែលបងឃើញឯងថាអាចខ្លាចទៅជាមនុស្សដែលមានគុណភាពម្នាក់បានពេលនោះឯងអាយុ10ឆ្នាំហើយអ្វីទៅបើថាឯងឆ្លាតមែនតែបងជល់ថាគួរតែធ្វើល្អជាងនេះបងចង់ធ្វើការពិសោធន៍មួយបងចង់ចាប់ផ្ដើមពីសែនទីរੂដល់ការលូតលាស់និងការអប់រំបណ្ដោះបណ្ដាលលើផ្នែកដើម្បីបន្តសិនល្អរបស់ពួកយើងនិងកុំឲ្យពួកយើងដាច់ពូជ អញ្ចឹងកូននៅក្នុងពោះមែនឌីជារបស់ពិសោធន៍ទី1របស់បងមែនទេ អ្វីទៅបិទផែនការនេះវិញអនឡាញតែគួរឲ្យចាប់អារម្មណ៍ណាស់ ខ្ញុំបានផ្ទៀងផ្ទាត់កញ្ចៅដៃលើអីវ៉ាន់នៅលើតុស៊ូអ៊ីនិងដបស្រាដែលសម្រាប់អេឡែនបញ្ជាក់ថាជាមនុស្សតែម្នាក់ មិនក៏អញ្ចឹងពិតជាសូអ៊ីសម្រាប់អេឡែនមែនទេ ពេលនេះគេគួរសង្ស័យជាងគេខាងប៉ូលីសបានប្រកាសចាប់ខ្លួនគេហើយអត់ត្រូវហើយខ្ញុំបានទៅអហ្វីសពួកឯងតែមិនឃើញគេមានបានជួបគេដែរទេ អត់ទេគេមិនបានមកក្រុមហ៊ុនវិញទេ ចុះវាងហាច់ឈឹងមានសើបថារឿងនេះមានអីពាក់ព័ន្ធនឹងគេទេ អ្វីបើថ្ងៃនោះគេមិនបានទៅមកកៅមែនតែនៅថ្ងៃកើតហេតុគេរលាកកាពះពោះវៀនចូលមន្ទីរពេទ្យ មានផតាំងមិននៅកន្លែងកើតហេតុមិនបានន័យថាគេមិនបានឲ្យស៊ូអ៊ីសម្រាប់មនុស្សទេ លោកនិយាយត្រូវតែពួកយើងរកស៊ូអ៊ីមិនទាន់ឃើញទេមិនដឹងហេតុអីគេសម្លាប់មនុស្សក៏គ្មានផតាំងបញ្ជាក់ថាវាយឆឹងបញ្ជាគេសម្លាប់មនុស្សដែរ ខ្ញុំមិនយល់មែនលោកមុនលោកថាអេឡែនត្រូវគេប្លន់សម្រាប់ច្បាស់ណាស់តែពេលនេះក៏ថាឃាតករគឺជាសូអ៊ីទៅវិញខ្ញុំមិនយល់ថាសូអ៊ីបញ្ញាប្រាលួយអីទេ គេក៏អាចយកលុយទាំងអស់ទៅដើម្បីធ្វើជាការប្លន់សម្លាប់ អេឡែនមិនស្គាល់ស៊ូអ៊ីទេស៊ូអ៊ីមិនអាចសម្លាប់អេឡែនឡើយច្បាស់ជាវាងហាច់ឈឹងឲ្យគេធ្វើអញ្ចឹង មិនក៏អូសហាច់ឈឹងមកទម្លាក់ទឹកអញ្ចឹងហាច់ឈឹងគ្មានហេតុផលដែលសម្រាប់អេឡែនទេ ឈប់លោឡាទៅពេលនេះអ្វីដែលសំខាន់ត្រូវចាប់ស៊ូអ៊ីឲ្យបានដល់ពេលនោះគ្រប់យ៉ាងនឹងដឹងច្បាស់ហើយ រកឃើញដំណឹងគេនៅ ខ្ញុំឆែកហើយគ្មានកំណត់ត្រាចេញទៅក្រៅទេគ្រាន់តែដឹងថាគេនៅហុងកុងតែខ្ញុំកំពុងតែប្រមូលឯកសាររបស់គេហើយសង្ឃឹមថានឹងឆាប់ដឹងគេលាក់ខ្លួននៅឯណា អាចឲ្យខ្ញុំមើលឯកសារនោះបានទេ អូខេ ខាងភោជនីយដ្ឋានគ្មានបញ្ហាអីទេថ្ងៃនោះពួកយើងចាប់ទៅរៀបចំបន្ទែង បាន ម្យ៉ាងពួកគេសួរថាគ្នាប៉ុន្មាននាក់បងមានមិត្តភក្តិណាត្រូវអញ្ជើញទៀត បងចង់ឲ្យចេញហាច់ឈឹងបានទេ បងប្រា សួស្តី គឺជាពូនស្រីបងឈ្មោះហាច់ឈឹងនេះជាអនាគតបងថ្លៃឯងឈ្មោះមែនឌី សួស្តីលើកបងប្រុសឯងថាឯងចូលចិត្តផឹកស្រាក្រហមណាស់ក៏ទិញមកដល់ផ្ទះឯងទៅសង្ឃឹមថាចូលចិន អរគុណអង្គុយលេងចាស់ ខ្ញុំទៅមើលថាមានអីអាចជួយបានអត់ បាន មានអីអាចជួយបានទេ មិនបាច់ទេព្រោះបងជាភ្ញៀវ កុំគួសមទុកឲ្យខ្ញុំជួយឯង មិនបាច់ទេផ្ទះបាយខ្ញុំរញ៉េរញ៉ៃណាស់អ្នកក្រៅមិនដឹងថាដាក់អីវ៉ាន់នៅឯណាឡើយម្យ៉ាងផ្ទះបាយក្តៅយ៉ាងនេះមិនចង់ឲ្យបងនឹងកូនក្តៅពេក បងប្រាប់ហាច់ឈឹងថាគេចិត្តធ្វើជាមិញគេហើយក ូនរបស់បងប្រុសគឺដូចជាកូនរបស់ខ្ញុំថ្ងៃដែលកូនកើនខ្ញុំនឹងជូនអំណោយធំមួយឲ្យគេ អូអរគុណ អីមិនក៏មិនហូបមុនទៅមិនចាំបាច់ចាំខ្ញុំទេ អរគុណ មែនឌីមានផ្ទៃពោះហើយមិនអាចហូបអាហារត្រជាក់បានទេ មែនហើយខ្ញុំធ្វើប្រហែលមែនខ្ញុំត្រៀមតែរបស់ដែលបងប្រុសចូលចិត្តហូបភ្លេចគិតទៅសុំទោសផង មិនអីទេព្រោះពេលនេះខ្ញុំមិនសូវឃ្លានដែរខ្ញុំហូបសាច់គោបានហើយ មកភ្លុកស្នាក់ដៃរបស់ហាច់ឈឹងទៅ បាន គេពូកែធ្វើសាច់គោណា ឆាប់ភ្លក់ទៅ ដូចជារៀងឆៅ ខ្ញុំនឹងបងប្រុសសិតតែហូបឆ្អិន3ភាគខ្ញុំស្មានថាបងហូបរសជាតិដូចជាពួកខ្ញុំដែរអញ្ចឹងខ្ញុំយកទៅធ្វើឲ្យឆ្អិនជាងមុនចា៎ មិនបាច់ទេមិនបាច់ទេខ្ញុំកំពុងទម្លាប់ដែរមិនបាច់ទេ លើកក្រោយធ្វើឲ្យឆ្អិនតិចទៅត្រូវមើលថាអនាគតបងថ្លៃឯង ដឹងហើយ អ្នក ចាំខ្ញុំជួយ អរគុណ អ
ឬពីឲ្យចឹងធ្វើឲ្យអូនមិនស្រួលខ្លួនទេ ខ្ញុំយល់ថាគេដូចជាមិនសូវចូលចិត្តខ្ញុំ គេតោងតាមបងពឹងពាក់បងតាំងពីតូចមកបងគិតថាអារម្មណ៍នេះពិបាកឲ្យគេកែប្រែក្នុងពេលដ៏ខ្លីណាស់គេមិនទម្លាប់ឲ្យអ្នកនៅក្បែរខ្លួនបងសំខាន់ជាងគេនោះទេទោះបីជាធ្វើខុសឆ្គងខ្លះក៏គេមិនដឹងខ្លួនដែរ ខ្ញុំយល់តាមពិតខ្ញុំគ្រាន់តែរាប់អានជាមួយគេឲ្យស្រួលបន្តិចឲ្យគេអាចទទួលយកខ្ញុំមិនបាច់ឲ្យបងពិបាក តាមសម្រួលទៅទឹកចិត្តអូនគេច្បាស់ជាយល់តែបងខ្លាចថាថ្ងៃក្រោយពួកអូនត្រូវគ្នាដូចជាបងប្អូនហើយធ្វើបាបបងពិតមែនណាបងមានការធ្វើទៀតមិនបានជួយឡើងទៅទេ បងចាប់បញ្ចប់កិច្ចការឲ្យទៅសម្រាប់ទៅ អូនក៏ចាប់សម្រាប់ដែរ បាយបាយ បាយបាយ ខ្ញុំដាក់ចន់ក្រោមហើយ ខ្ញុំចិត្តដល់ហើយទៅចាំខ្ញុំនៅការិយាល័យលេខកូដទ្វារគឺ42 644 គ្រូចាងជួយខ្ញុំផងប៉ាខ្ញុំគាត់ កុំខ្លាចគ្រូច្បាស់ជាជួយឯងអ្នកស្រីលីវបើសូអ៊ីនិយាយជាការពិតពួកយើងត្រូវប្តឹងប៉ូលីសឬតាក់ទងបុគ្គលិកសង្គមភ្លាម អ្នកគ្រូកុំស្ដាប់គេនិយាយផ្ដេសផ្ដាស់អីគ្មានរឿងចឹងទេកូនស្រីខ្ញុំតែងតែនិយាយកុហកគេចង់ទិញអីវ៉ាន់ខ្ញុំមិនទិញឲ្យគេក៏និយាយផ្ដេសផ្ដាស់កុំជឿគេអី នឹកឃើញរឿងការពីមុនទៀតហើយ ខ្ញុំនឹកឃើញថ្ងៃទី1ដែលខ្ញុំបានជួបនឹងលោកថ្ងៃនោះជាថ្ងៃដែលស្រស់ស្អាតបំផុតនៅក្នុងជីវិតខ្ញុំដុកទ័រវ៉ាងខ្ញុំឈ្មោះស៊ូអ៊ីមិញនេះខ្ញុំស្ដាប់លោកនិយាយនៅខាងក្នុងខ្ញុំចង់សួរថាធ្វើយ៉ាងម៉េចទើបអាចកម្ចាត់ភាពភ័យខ្លាចបានលោកអាចមករៀនបានទេ ច្បាស់ជាបានត្រូវការអីឲ្យរកខ្ញុំមកគ្រប់ពេលបើជ្រើសរើសការកិច្ចវេះគឺដោះស្រាយបញ្ហាមិនបានទេភាពភ័យខ្លាចគឺកាន់តែខ្លាំងឡើងរហូតដល់លៀបនាងទាំងមូលបានណានាងត្រូវកម្ចាត់ភាពភ័យខ្លាចដល់ជ្រៅក្នុងចិត្តនាងចោលអញ្ចឹងថ្ងៃក្រោយនាងប្រកាសជាលែងខ្លាចទៀតហើយ កម្ចាត់វាចោល ឲ្យតែនាងចូលថាមនុស្សនឹងរឿងគួរឲ្យខ្លាចរលាយបាត់ក្នុងលោកនេះទៅនឹងលែងមានភាពភ័យខ្លាចទៀតហើយនាងចូលដែរទេ កូនស្រីឲ្យណាបោកជិននឹងមកឯង មិនដឹងទេ អេយពួកគេមិនដឹងរត់តែល្អ មករំលងខ្ញុំទៀតខ្ញុំប្តឹងប៉ូលីសហើយ មិនដឹងប៉ូលីសមានតែណាជឿឯងទេនេះមិនមែនជារឿងទី1ទេតែស្អីទៅមកមកយកអើយវាយយើងផងវាយយើងផងស្អីទៅខ្លាំងជប់សិនខ្លាំងណាស់វាយយើងវាយយើងផងសំណាងដល់ពេលនោះលោកជានៅផ្ទះខ្ញុំតាមពិតគេនៅដើម្បីស៊ើបការពេលនោះខ្ញុំឃើញថាក្រោយប៉ាខ្ញុំស្លាប់ខ្ញុំអាចទម្លាក់ទោសលើក្បាលគេបានហើយបែបនេះគឺគ្មានអ្នកសង្ស័យខ្ញុំ ក្រោយមកនេះក៏កើតជាថ្មី គឺលោកធ្វើខ្ញុំកើតជាថ្មីគឺលោកនាំខ្ញុំចេញពីភពងងឹតគឺលោកជាមនុស្សដែលសំខាន់បំផុតនៅក្នុងលោកនេះខ្ញុំព្រមលះបង់ដើម្បីលោកគ្រប់យ៉ាង ខ្ញុំដឹងនាងជួយមើលថែឲ្យជើងឲ្យខ្ញុំបានយូរយ៉ាងនេះនាងធ្វើបានល្អណាស់ ក៏ប៉ុន្តែការស្លាប់របស់អេឡែនលើកនេះខ្ញុំធ្វើមិនបានល្អប៉ូលីសបានដឹងថាខ្ញុំជាអ្នកធ្វើហើយពួកគេនឹងឆាប់ចាប់ខ្ញុំបាន
ខ្ញុំនឹងទៅសារភាពខ្ញុំច្បាស់ជាមិនអាចនាំទុកដល់លោកទេខ្ញុំមិនអាចជាប់គុកទេតែខ្ញុំដឹងថាក្រោយពេលជាប់គុកខ្ញុំលែងអាចជួបលោកហើយយប់នេះជាយប់ចុងក្រោយអ្នកណាថាពួកយើងគ្មានឱកាសជួបគ្នានោះខ្ញុំមិនអាចនឹងជាប់គុកទេខ្ញុំនឹងឲ្យនឹងចាក់ចេញពីហុងកុងឲ្យតែចាក់ចេញពីហុងកុងបានជួបគ្នាពីណាក៏បានដែរមែនទេខ្ញុំចាំនាងប្រាប់ខ្ញុំថានាងចូលចិត្តមីពណ៌ខៀវនៅបាលីណាក៏ចង់រស់នៅទីនោះដែរខ្ញុំហើយនឹងហៃឈឹងរៀបចំឲ្យនាងទៅទីនោះតែប្រហែលថ្ងៃនេះនាងគួរតែប្រយ័ត្នខ្លួនពេលរៀបចំរួចខ្ញុំនឹងប្រាប់នាងឲ្យតែលោករៀបចំស្អីក៏ខ្ញុំធ្វើតាមដែរតែលើកនេះពេលខ្ញុំទៅពេលណាតែពួកយើងអាចជួបគ្នាទៀតទៅប្រហែលជាត្រូវការពេលបន្តិចចាំបញ្ហាស្ងប់សិនពួកយើងខានជួបគ្នាយូរយ៉ាងនេះហើយមិនស្មានថាគ្រាន់តែជួបគ្នាភ្លាមក៏ត្រូវតែលឿនម្លឹងសោះខ្ញុំពិតជាមិនដាច់ចិត្តពីលោកមែនពួកយើងនៅមានជប់នេះទៀតបងប្រោចេញពីធ្វើការហើយនៅចាញ់ហើយស៊ូអ៊ីកុំភ័យអញផឹកតែក្តៅសិនទៅមិននេះខ្ញុំបីទៅត្រូវប៉ូលីសយាមឃើញសំណាងហើយដឹកកិច្ចតាន់រៀបចំរួចអស់ហើយមែនទេពួកខ្ញុំបានរៀបចំទុករួចហើយយប់នេះឯងទៅបានហើយចំណែកលុយនេះគឺបងប្រុសជាអ្នកទុកឲ្យឯងសរុបទៅមុនពេលដែលឯងឡើងទុំទីនេះជាកន្លែងដែលសុវត្ថិភាពបំផុតខ្ញុំមិនស្មានថាធ្វើខ្លាំងទៅជាអញ្ចឹងទេឯងក៏មិនចង់អញ្ចឹងដែរសរុបទៅអ្វីដែលសំខាន់យប់នេះត្រូវចាក់ចេញពីហុងកុងរឿងថ្ងៃក្រោយចាំគិតទៀតអូខេអាឡូអាមុនពេលនេះនាងទៅការិយាល័យឯងជិតដល់ហើយខ្ញុំទៅតែចេញមកប្រជុំមិនឆាប់ទៅវិញទេក្នុងការិយាល័យគ្មានមនុស្សទេមិនអញ្ចឹងចាំស្អែកចាំឲ្យអាដេមកយកទៅមិនអីទេបងប្រុសថាត្រូវបញ្ញាប្រើនៅយប់នេះដូច្នេះនាងប្រាប់លេខកូដទ្វារមកខ្ញុំមកបានហើយខ្ញុំអាចឡើងទៅយកខ្លួនឯងបានពេលនេះនាងនៅឯណាទៅខ្ញុំទៅពីចំណតរថភ្លើងជិតដល់ហើយអូខេមុនពេលទៅវិញនាងទេមកខ្ញុំបន្តិចបានទេទ្វារធំពួកខ្ញុំពេលចាក់វិញរឿងពិបាកខ្ញុំខ្លាចនាងធ្វើមិនបានគ្មានបញ្ហាចាំពេលខ្ញុំទៅចាំខ្ញុំទេប្រាប់នាងរំខានបានបាយអាដេឲ្យអាមួនឡើងមកយកអីវ៉ាន់គេជិតមកដល់ហើយពួកយើងកិច្ចទៅលើដំបូលទៅកុំខ្លាចពេលណាមុនទៅវិញទៅពួកយើងត្រូវចាំយកបណ្ណាទៅមុនពេលអាមុនទៅនឹងទេប្រាប់ខ្ញុំចាំបន្តិចទៀតទៅខ្ញុំអាចឡើងទុកមិនទាន់ដែរទេមិនអាចទេទុកមិនឆាប់ចេញមកឡើងឡើយទៅដល់ទីនោះចោះទុកនៅកន្លែងណាបន្តិចទៀតខ្ញុំទៅជាមួយឯងសរុបទៅទុកនេះនឹងឈប់នៅចិនសិនក្រោយមកនឹងបដូរទូទៅវៀតណាមហ៎
ក្រាញ់ថាបាលី ខ្ញុំមិនទាន់និយាយចប់ទេក្រោយទៅដល់វៀតណាមទៅបដូរទូកទៀតសរុបទៅគោលដៅចុងក្រោយគឺបាលីពេលឯងឡើងទូកពួកគេនឹងប្រាប់ឯងហើយ ត្រូវបដូរទុកច្រើនលើកម្លឹងផងនេះខ្ញុំទៅសួរអេដមុនឲ្យច្បាស់សិន ឯងមិនអាចទៅបងប្រុសបានទេ ឯងធ្វើស្អីឲ្យទូរស័ព្ទមកខ្ញុំវិញទឹកមកកែមិញនេះ មិនហើយមិញនេះខ្ញុំដាក់ថ្នាំនៅក្នុងទឹកឯងបើមិនមែនអាមុនចង់ឡើងមកទេខ្ញុំនឹងចាក់ថ្នាំបញ្ជូនឯងទៅបាត់យូហាំងបន្តិចទៀតខ្ញុំនឹងប្រើទូរស័ព្ទឯងផ្ញើសារមួយឲ្យខ្លួនឯងថាឯងទទួលស្គាល់ថាឯងសម្លាប់ចឹងគូហាំងតែឯងមិនចង់ជាប់គុកទើបសម្លាប់ខ្លួនលុបលាងទោសសាច់រឿងនេះសរសេរបានល្អដែរទេ ហេតុអីក៏ឯងធ្វើបែបនេះ លើលោកនេះក្រៅពីបងប្រុសខ្ញុំគ្មានអ្នកអាចជឿបានទេ អេដមុនមិនអាចបោកបង់ខ្ញុំទេមិនអាចឡើយខ្ញុំត្រូវតែទៅសួរគេឲ្យច្បាស់លាស់ ឯងស្មានថាបើបងប្រុសមិនអនុញ្ញាតខ្ញុំអាចធ្វើអញ្ចឹងបានទេឯងលែងមានប្រយោជន៍ហើយបងប្រុសថាឯងរំខានខ្លាចឯងនាំទុកដល់គង់លើកមុនលូជាឆាំងស្ដាប់បង្គាប់យ៉ាងនេះតែនៅតែត្រូវចុងថៃយានបង្ខំឲ្យនិយាយគ្រប់យ៉ាងពួកយើងមិនអាចឲ្យរឿងនេះកើតឡើងម្ដងទៀតទេ មិនអាចទេអេដមុនមិនអាចបោកបង់ខ្ញុំឡើយខ្ញុំចង់ទៅរកអេដមុន តែឯង 剎那幸運天梯不可再上，幸福的小說最後一章偏要有哀傷，煩惱要說亦沒對象，由自己一個去惆悵，還是要生活和養傷。在你走的那個晚上，我的心窗開始關上，臉上無痛癢，內心經已重傷。